អ៊ុយក្រែនបានអះអាងកាលពីថ្ងៃច័ន្ទថាដ្រូនរបស់ខ្លួនបានបាញ់ប៉ះលិចទូកល្បាតលបួរលឿន Raptor របស់រុស្ស៊ីបាន2គ្រឿងនៅក្នុងសមុទ្រខ្មៅក្បែរកោះពោះទីដែលតាហានអ៊ុយក្រែនមិនព្រមទម្លាក់អាវុធចោះចាញ់តបរុស្ស៊ីអំឡងការឈលៀនពានចាប់ផ្ដាមនោះក្រសួងការពារជាតិអ៊ុយក្រែនបានបញ្ចេញឃ្លីបវីដេអូដើម្បីគាំទ្រការអះអាងរបស់ខ្លួនផងដែរលោក Volery មេបញ្ជាការកងតបអ៊ុយក្រែនបានលើកឡើងដោយសម្ដៅដល់ដ្រូនយោធាដែលផលិតដោយตุគីយ៉ាងដូចនេះថាដ្រូន Bayraktar ពលជីវយប្រហាកោដៅសត្រូវប្រកបដោយប្រសិទ្ធភាពទូកល្បឿនលឿន Raptor ដែលអាចដឹកទៅហ៊ានស្របបានប្រហាជា23នាក់ហើយជាធម្មតាគឺបំពាក់ទៅដោយកំភ្លើងយន្ត្អ្វីបិតអ៊ុយក្រែនបញ្ជា clips video ដើម្បីគ្រប់គ្រងនៃការអាហអាងរបស់ខ្លួនក៏ពិតមែនប៉ុន្តែភ្នាក់ងារសារព័ត៌មាន Reuters មិនអាចទទួលបានព័ត៌មានបញ្ចាំដើម្បីផ្ទៀងផ្ទាត់ការអាហអាងទាំងនេះបានឡើយរីឯភាគីខាងរុស្ស៊ីមិនទាន់បានចេញអ្វីឆ្លើយតបភ្លាមៗនោះឡើយទេ លោកប្រធានាធិបតីវឡូដឹមមីសាលែនស្គីបានលើកឡើងនៅក្នុងសនត្រកថាទាំងយប់កាលពីថ្ងៃច័ន្ទថារុស្ស៊ីបានបើកការវាយប្រហារលើអន្តេវេស្ថានមួយកន្លែងនៅក្នុងទីក្រុងអូដីសាបណ្ដាលឲ្យយុវជនម្នាក់អាយុ14ឆ្នាំបាត់បង់ជីវិតនិងយុវតីម្នាក់អាយុ17ឆ្នាំបានរងរបួស ប្រធានយេដ្ឋពតីបេះដូងដៃរូបនេះបានលើកឡើងនៅក្នុងសម្ប្រងសម្ដីទាំងអារម្មណ៍ជួចចាប់បាទនេះថាតាមបីអ្វីទៅតើក្មេងៗទាំងនេះនៅអន្តិវេស្ថានគម្រាមគំហែងអវ័យខ្លះដូររ៉ូស៊ី លោកសេឡែនស្គីបានលើកឡើងបន្តថាបើគិតចាប់តាំងពីពេលដែលរុស្ស៊ីបើកាវីបហាលើក្រែនមកគឺមានក្មៃៗសរុបរហូតដល់220អ្នកឯណោះបានបាត់បង់ជីវិតហើយមានវិទ្យាស្ថានអប់រំយ៉ាងតិច1570កន្លែងត្រូវបានបំផ្លាញឬក្នុងការខូចខាតដោយសារតែការ plong គ្របពីសំណាក់ប្រទេសរុស្ស៊ីបើទៅបីជាយ៉ាងណាបណ្ដាញសារព័ត៌មាន CNN គ្មានទួលេខដែលអាចផ្ទឹងផ្ទាត់ជាមួយនឹងការអះអាងរបស់លោកសេឡែនស្គីបាននោះឡើយ នៅពេលដែលរុស្ស៊ីបាល់ការវិប្រហាជាបន្តបន្ទាប់ទៅលើប្រទេសអ៊ុយក្រែនចក្រភពអង់គ្លេសក៏បានសន្យាផ្តល់ជំនួយយោធាបន្ថែមទៅដល់អ៊ុយក្រែនដែលមានតម្លៃទឹកប្រាក់375លានដុល្លារអាមេរិកអង់គ្លេសគឺជាប្រទេសនាំមុខគេមួយនៅក្នុងការបញ្ចេញជំនួយយោធាឲ្យអ៊ុយក្រែនបន្ទាប់ពីអាមេរិកចាប់តាំងពីរុស្ស៊ីបាល់ការឈ្លានពានទៅលើអ៊ុយក្រែន Chek pop Anglei បាននិយាយនៅថ្ងៃច័ន្ទទី2ខែឧសភាថាខ្លួននឹងបដលចំនួនយោធាចំនួន375លានដុល្លារអាមេរិកបន្ថែមទៀតដល់ប្រទេសអ៊ុយក្រែនរួមមានឧបករណ៍សង្គ្រាមអេເລັກត្រូនិកនិងប្រព័ន្ធរ៉ាដាជាដើម។ ល sí, ិជ no ាអរដ្ឋមន្ត្រីអង់គ្លេសបានដាក់ការប្រឆេទដើម្បីនិយាយទៅកាន់សហភាពអ៊ុយក្រែនតាមរយៈវីដេអូនៅថ្ងៃអង្គារផងដែរនេះជាជំនួយថ្មីបញ្ថែមពីលើជំនួយយោធាដែលចក្រភពអង់គ្លេសបានផ្តល់ឲ្យអ៊ុយក្រែនរួចទៅហើយដែលរួមមានដូចជាមីស៊ីលប្រឆាំងរថក្រោះជាង5000គ្រឿងនិងប្រព័ន្ធការពីដែនអាកាសដែលមានចំនួន5រួមទាំងគ្រឿងផ្ទុះផ្សេងៗទៀតចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីកាលពីថ្ងៃទី24ខែកុម្ភៈដែលបានបំផ្លាញទីក្រុងនានារបស់អ៊ុយ ក្រែននឹងបានធ្វើឲ្យមនុស្សរាប់ពាន់អ្នកស្លាប់ក្នុងរបូសនៅពេលដែលរុស្ស៊ីបន្តវាយប្រហារលើអ៊ុយក្រែនមិនដកដៃសង្កេតឃើញថាអង់គ្លេសជាប្រទេសនាំមុខគេមួយក្នុងការបញ្ចេញចំនួនយុធាឲ្យអ៊ុយក្រែនបន្ទាប់ពីសហរដ្ឋអាមេរិករហូតមកដល់ពេលនេះអាមេរិកបានផ្ដល់ចំនួនយុធាដែលមានតម្លៃសរុបចំនួន3000លានដុល្លារឲ្យដល់អ៊ុយក្រែនបើទោះបីជារុស្ស៊ីประเมินប្រជាជនក្នុងប្រទេសដែលបន្តផ្ដល់ជំនួយយុធាធនធ្ងន់ដល់អ៊ុយក្រែនក៏ដោយ ក្រតីពីប្រដាល់ចំនួនយោធាអង់គ្លេសក៏បានជួយទ្រទូលជនភៀសខ្លួនពីអ៊ុយក្រែនផងដែរក្នុងចំណោមមនុស្សជាង5លាននាក់ដែលបានភៀសខ្លួនកិច្ចពីសង្គ្រាមនៅអ៊ុយក្រែនរដ្ឋាភិបាលអង់គ្លេសបាននិយាយថាខ្លួនបានជញ្ទឹកធាការចំនួន86100ដល់ជនជាតិអ៊ុយក្រែននៅក្នុងនោះ 27100នាក់បានទៅដល់ប្រទេសអង់គ្លេសកិត្តិសម្បត្តិមុនផងយូធារូស៊ីបានបន្តបើកការវាលបាហាលរោងចក្រស្លោដៃអារូស្តាននៅក្នុងទីក្រុងមារីយ៉ូបលបន្តទៀតកាលពីថ្ងៃច័ន្ទបើទោះបីមានជនស៊ីវិលរាប់រយនាក់នៅជាប់នៅក្នុងតំបន់នោះក៏ដោយលោកដានីរេសកាមេបញ្ជាការឆ្មាំអ៊ុយក្រែនបានលោកឡើងថាតំបន់រោងចក្រស្លោដៃអារូស្តាននេះកំពុងត្រូវការវាលបាហាដោយអាវុធគ្រប់ប្រភេទ ការពីថ្ងៃទឹកជនស៊ីវិលមួយចំនួនដែលជាប់នៅក្នុងរូងលាក់ខ្លួនក្រោមដីរອບសប្តាហ៍កន្លងមកនោះត្រូវបានជំនះចិញបានសម្្រាច់នៅក្នុងប្រតិបត្តិការជំនះដែលដឹកនាំដោយអង្គការសហគមន៍ចិត្តប៉ុន្តែនៅមានជនស៊ីវិលរាប់រយអ្នកទៀតកំពុងតែជាប់នៅក្នុងនោះឡើយក្នុងនោះមានខ្មែងខ្មែងរាប់សិបអ្នកផងដែររីឯកងយោធារុស្ស៊ីបានលึกឡើងថាមានជនស៊ីវិលចំនួន126អ្នក ត្រូវបានចម្លេះចេញដោយសវត្ថិភាពកាលពីថ្ងៃសៅរ៍នៅថ្ងៃអាទិត្យពីដំបွန်ស្លុតដៃខាងលឺនៅទីតាំងផ្សេងទៀតក្នុងចំណោមជនស៊ីវិលទាំង126នាក់នោះមាន57នាក់ជ្រើសរើសទៅកាន់ដំបွန်ដូនិកដែលក្រុមផ្ដាច់ខ្លួនគ្រប់ក្រុងហើយអ្នកផ្សេងទៀតសម្រេចទៅកាន់ដំបွန်ដោយអ៊ុយក្រែនគ្រប់ក្រុងប្រយោជន៍គ្នាຢាមុងហូឈៀមជាង2ខែទៅហើយប៉ុន្តែអតិរេជខ្លាខ្មុំតកកវ្លាដីមៀពូទីនហើយសង្គ្រាមនៅអ៊ុយក្រែនត្រឹមថា ប្រតិបត្តិការយោធាពិសេសតែប៉ុណ្ណោះប៉ុន្តែអាលោកអាចនឹងប្រកាសសង្គ្រាមលើអ៊ុយក្រែនជាផ្លូវការតែម្ដងនៅក្នុងពេលឆាប់ៗនេះពលគឺយ៉ាងយូរត្រឹមថ្ងៃទី9ខែឧសភានេះហើយនេះបើយោងតាមសម្ដីរបស់ក្រម ministri អមេរិកាំងនិងក្រម ministri លោកខាងលិចដែលត្រូវបានដកស្រង់យកមកចោតផ្សាយនៅក្នុងថ្ងៃអង្គារនេះដោយបណ្ដាញសារព័ត៌មាន CNN ថ្ងៃទី9ឧសភាគឺជាថ្ងៃដែលរុស្ស៊ីប្រកបទីវិជាជំញះលើពួកណអាស៊ីអាឡម៉ងនៅក្នុងឆ្នាំ1945 ក្រមមន្ត្រីលោកខាងលិចជឿជាក់ជាយូរមកហើយថាលោក Vladimir Putin នឹងកំណត់យកថ្ងៃនោះជាថ្ងៃប្រកាសសម្បត្តិផលយុទ្ធាហើយបានមិនស្រេចទេនឹងប្រកាសសង្គ្រាមជាផ្លូវការហើយហើយនៅពេលនោះឯងរុស្ស៊ីនឹងជាលັດតបបំរុងទាំងស្រុងតែម្ដងដើម្បីវាលុកឲ្យបានខ្លាំងក្លាបំផុតធ្វើយ៉ាងណាយកដំបន់ភៀកកាំងកកើតនិងភៀកខាងត្បូងអ៊ុយក្រែនឲ្យខាងតែបានលោក Ben Willen រដ្ឋមន្ត្រីក្រសួងការបរទេសនៃចក្រភពអង់គ្លេសបានលើកឡើងថាលោកកិតថាលោកពូទីននិងព្យាយាមបង្ вае ពីប្រតិបត្តិការយោធាពិសេសទៅជាការប្រកាសសង្គ្រាមនៅអ៊ុយក្រែនតែម្ដងដោយលោកនិងប្រាប់ព័ររុស្ស៊ីថាឥឡូវនេះគឺជាពេលដែលត្រូវធ្វើសង្គ្រាមប្រឆាំងពួកណាស៊ីហើយហើយអ្វីដែលខ្ញុំត្រូវការគឺមនុស្សធម៌។បាទលោកពូទីនពិតជាប្រកាសយកថ្ងៃទី9ខែឧសភាជាថ្ងៃធ្វើសង្គ្រាមផ្លូវការមែននោះអញ្ចឹង ប de ើយោងតាមច្បាប់របស់រុស្ស៊ីគឺលោកពូទីនមានចិត្តប្រម៉ែប្រម៉ូតតបបម្រុងទាំងអស់នឹងកែនពលថ្មីបន្ថែមទៀតសម្រាប់ធ្វើសង្គ្រាមគណៈដែលព័ត៌មានលេចឮថាលោកវ៉ូឡាឌីមៀពូទីនអះទ}${បច្រានក្នុងគំពងតែផង់ខ្លួននៅក្នុងសង្គ្រាមនយក្រានទៅហើយនោះ សពបញ្ជាក់ថាថ្មីៗនេះលោក Volodymyr Zelensky <Sanly> បានអះអាងថាទ័ពរុស្ស៊ីដែលចូលឈ្លានពានអ៊ុយក្រែនមានចំនួនជាង23000នាក់ប៉ុន្តែក្រមមន្ត្រីលោកខាងលិចបានប៉ាន់ប្រមាណថាមានប្រហែលជា10000នាក់ អមេបញ្ជាការជន់គពូច្រាននោះពេកបើតាមដឹងអដាមស្នៃទូផ្កាយ17រូបអដាមស្នៃអាចផ្កាយ2ចំនួន2រូបរួយមកហើយនោះទ្រាំមិនបានលោកវីលរីយារ៉ាស៊ីណូវអដាមស្នៃយោធាកម្ពុជារបស់រុស្ស៊ីបានចុះទៅខ្សែត្រៀមជួមុខនៅក្នុងតំបន់ដុនបាសនៃភៀកខាងកើតប្រទេសអ៊ុយក្រែនដោយផ្ទាល់តែម្ដងហើយថែមទាំងលេចឮដំណឹងថាលោកបានរងរបួសថែមទៀតផង ប៉ុន្តែមិនទីបញ្ញកោនមិនអាចបញ្ជាក់បានទេថាតើសេចក្តីរាយការណ៍នេះពិតឬក៏មិនពិតនោះនេះមិនយងតាមការចេញផ្សាយរបស់បណ្ដាញសារព័ត៌មាន CNA មិនត្រីចន់ផ្ពុម្នាក់មកពីក្រសួងការពាជិត្រអាមេរិកខាងបានប្រាប់អ្នកកាសែតខាងថ្ងៃច័ន្ទយ៉ាងដូចនេះថាអ្វីដែលយើងអាចបញ្ជាក់បានគឺថាយើងដឹងថាលោកយូរ៉ាស៊ីណូវ គាត់ជាបានចោះទៅដបណ្ដិនបាស់កាលពីប្រមាណសប្ដាហ៍មុនប៉ុន្តែយូរមិនអាចបញ្ជាក់បានទេអំពីសេចក្ដីរីការដែលថាគាត់រងរបួសនោះយោងតាមមន្ត្រីអ៊ុយក្រែនបានអះអាងថាកាលពីថ្ងៃសៅរ៍កងតបរបស់ខ្លួនបានបាញ់ផ្លោងលើទីបញ្ជាការមួយកន្លែងរបស់រុស្ស៊ីនៅក្នុងទីក្រុងអេសៀម ទីដែលលោកយេរ៉ាស៊ីណូវដែលជាអគ្គសេនាធិការនៃកងទ័ពរុស្ស៊ីបានចុះទៅជួបមេបញ្ជាការកម្ពុជាសំខាន់ៗនៅខ្សែត្រៀមជុំមុខដើម្បីពិនិត្យស្ថានភាពប្រយុទ្ធຕົមអោយទីហិនរុស្ស៊ីឆ្លោះឆ្លុយដូចមុនប៉ុន្តែលោកតំណងជាបានចាក់ចែងពីកន្លែងនោះមុនពេលដែលទីហិនអ៊ុយក្រែនបើកាបាញ់ផ្លោងទៅទៀត ពាក្យពន្តទៅនឹងសង្គ្រាមប្រចាំថ្ងៃវិញមន្ត្រីមន្តីបញ្ញាកោនខាងលើបានលើកឡើងការពីថ្ងៃចន្ទថាកងតោបរុស្ស៊ីมันអាចបំបាក់កងតោបអ៊ុយក្រែននៅក្នុងឆាកប្រយុទ្ធដ៏ស្វត់ស្វាយនៅដុនបាបានទេប៉ូលគឺទទួលបានលទ្ធផលបន្តិចបន្តួចតែប៉ុណ្ណោះនៅ phía ខាងកើតនៅក្នុងទីក្រុងអេសៀមនៅដំបន់លោកហែមអាប់ឡាស់រីឯក្រមមន្ត្រីអ៊ុយក្រែនវិញបានលើកឡើងថា ដំបូងឡើយកងទ័ពរុស្ស៊ីពិតជាអាចវាចូលគ្រប់គ្រងភូមិមួយចំនួននៅ phía ខាងកើតបានមែនប៉ុន្តែក្រោយមកកងទ័ពអ៊ុយក្រែនបានវិបបឲ្យពួកគេរត់ផះកញាំត្រឡប់ទៅក្រោយវិញជាបន្តបន្ទាប់ដោយឡែកងារមុខមឺបញ្ហាប្រទាំងប្រទេះគ្នារឿងជីវិតវិលវិញលោកប្រធានាធិបតីបេដុងដៃវ៉ូឡូឌីមសាលែនស្គីបានលើកឡើងថារុស្ស៊ីភ្លេចអស់ហើយនៃមេរៀនសង្គ្រាមលោកលើកទី2 លោកហ្សេឡេនស្គីដែលមានឈាមជ័រជាជនជាតិជីវីដែលនោះបានលើកឡើងយ៉ាងដូចនេះក្រោយដែលលោកសឺជីឡារូវរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីបានលើកឡើងកាលពីថ្ងៃអាទិត្យថាមេដឹកនាំផ្ដាច់ការណាស៊ីអ៊ីក្លែរមានដើមកំណត់ជាជនជាតិជីវីហើយថាអ្នកដែលប្រឆាំងជនជាតិជីវីខ្លាំងបំផុតនោះគឺជនជាតិជីវីនឹងឯងលោកសឺជីឡារូវបានអះអាងបែបនេះ ពេលទ ੁਰ ទូអ៊ីតាលីសុខថាហេតុអ្វីបានជារុស្ស៊ីចាំបាច់ត្រូវតែបោះសំអាតពួកណាស៊ីនៅអ៊ុយក្រែនបើលោកប្រធានាធិបតីវ៉ូឡូឌីមសាលែនស្គីជាជន់ជិតជីវិតនឹងគ្រាន់តែឮបែបនោះព្រ្លៀមលោកសាលែនស្គីបានឆ្លើយតបដែលលើកឡើងនៅក្នុងសំរងសម្ដីដើមបែបនេះថាការលើកឡើងរបស់រដ្ឋមន្ត្រីរុស្ស៊ីរូបនេះមានន័យថារុស្ស៊ីភ្លេចអស់ហើយនៅមេរៀនໃນសង្គ្រាមលោកលើកទី2ឬពួកគេប្រហែលជាមិនបានរៀនអំពីមេរៀនទាំងនេះតតែសោះតែម្ដង តែហ៊ានអ៊ុយក្រែនសម្បូរគ្រប់បាញ់ហើយពេលនេះសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តកំពុងតែបន្តសម្រុបដឹកអាវុធធុនធ្ងន់ចូលទៅក្នុងប្រទេសដែលកំពុងតែហិច្ហួតដោយសង្គ្រាមមួយនេះយ៉ាងសស្រាក់សស្រាំមែនតែនហើយនៅក្នុងនោះរួមមានកំភ្លើងធំប្រព័ន្ធរ៉ាដានិងដ្រូនផ្ដាច់ប្រលឹងជាដើម យោងតាមបណ្ដាញសារព័ត៌មាន CNN បានចោទសស័យថាក្នុងរយៈពេល24ម៉ោងចុងក្រោយនេះយុនហោះសរុប24គ្រឿងបានដឹកអាវុធរបស់สหរដ្ឋអាមេរិកទៅចោតនៅក្បែរប្រទេសអ៊ុយក្រែនហើយមានក្រុមរងដឹកទៅ11គ្រឿងថែមទៀតនៅក្នុងរយៈពេល2ម៉ោងខាងមុខលើសពីនេះទៅទៀតក៏មានយុនហោះដឹកអាវុធនិងគ្រឿងសឹកធុនធ្ងន់ផ្សេងៗទៀតរបស់ប្រទេសចំនួន5ទៅចោតចតនៅក្នុងទីតាំងសំខាន់ៗចំនួន23គ្រឿងរួចហើយដែរតន្ទឹមគ្នានេះចក្រភពអង់គ្លេសដែលធ្លាប់ប្រកាសជួយអ៊ុយក្រែនមិនចាញ់អាមេរិក ប៉ុមនុษย์បានសន្យាថានឹងបដិជំណួយយោធាក្នុងទឹកប្រាក់សរុបចំនួន375លានដុល្លារសារដ្ឋអាមេរិកទៅអ៊ុយក្រែនបន្តទៀតដើម្បីកម្ចីអ៊ុយក្រែនខ្វះគ្របសម្រាប់ទតពលជាមួយរុស្ស៊ី រីអាយលោកស្រីណាន់ស៊ីប៉េឡូស៊ីប្រធានរដ្ឋសភាអាមេរិកវិញបានចោះហត្ថលេខាលើសេចក្តីព្រៀងច្បាប់ Land Lease ជាកម្មវិធីដែលអាមេរិកធ្លាប់ប្រើដើម្បីជួយផ្ដួលអ៊ីក្លែនៅក្នុងសង្គ្រាមលុកលើកទី2នោះប៉ុលគឺរងចាំតើលោកប្រធានាធិបតីជូបបៃដិនចោះហត្ថលេខាឲ្យចូលជាធរមានតែប៉ុណ្ណោះហើយនៅពេលនោះអាមេរិកនឹងកាន់តែងាយស្រួលនៅក្នុងការបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនដើម្បីបបាក់តូប្រូស៊ីឲ្យបាក់ស្បាត់តាមបំណងរបស់ខ្លួន ប <laughs> ៉ុន្តែទោះជាយ៉ាងណាក្តីមានតែការរងចាំមើលទេថាតើអាវុធរបស់អាមេរិកនិងសម្ព័ន្ធមិត្ត NATO អាចបំបាក់មហាអំណាចជូធាលេខ2ឬលុកបានឬក៏មិនបាននោះរដ្ឋាភិបាលអ៊ីស្រាអែលបានធ្វើការរិះគន់ធ្ងន់ធ្ងរទៅកាន់រដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីលោកសឺជីឡារូវកាលពីម្សិលមិញដែលលោកបានបោះពាក្យសម្ដីថាអាប់ឌុលអ៊ីក្លែមានដើមកំណើតជាជនជាតិជីវីតាមការជួលដំណែងពីសារព័ត៌មានបានឲ្យដឹងបន្តថា គណៈរដ្ឋប្រធានបិบาลនៃប្រទេសរុស្ស៊ីនិងអ៊ីស្រាអែលកំពុងតែមានទំនាក់ទំនងរក am រកូននោះស្រាប់តែពេលថ្មីៗនេះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានចាក់សាំងលើភ្លើងដោយបញ្អាបថាមេដឹកនាំផ្ដាច់ការណាហ្ស៊ីអ៊ីក្លែរមានដាវកំណត់ជីវិតដោយទៅនឹងប្រជាជនអ៊ីស្រាអែលដែរក្រោយទទួលដំណឹងនេះរដ្ឋប្រធានបិบาลអ៊ីស្រាអែលមានការខឹងសម្បារខ្លាំងមែនទែនហើយបានកោះហៅអាក្រកជនទៅរុស្ស៊ីនៅក្នុងប្រទេសរបស់ខ្លួនជួមកជប់និងធ្វើការសុំទោសជាបន្ត ដោយឡែកបន្តតាមការគូបញ្ជាពីប្រព័ន្ធព័ត៌មានដដាបានឲ្យដឹងថាកន្លងមកអ៊ីស្រាអែលតែងតែសម្ដែងការគាំទ្រដល់អ៊ុយក្រែនចំពោះការតស៊ូជាមួយសត្រូវជលៀនពៀនយ៉ាងណាក៏ដោយដោយមើលឃើញថាទំនាក់ទំនងខ្លួនជាមួយរុស្ស៊ីកាន់តែរង្គើនោះអ៊ីស្រាអែលមិនបានប្រកាសដាក់ទណ្ឌកម្មផ្លូវការលើរុស្ស៊ីនោះទេ សូមជម្រាបជូនថាសម្ដីរបស់លោកសឺជីឡារូវដែលបះពាល់អ៊ីសែនេះគឺស្របពេលដែលលោកឆ្លើយសំនួរក្នុងបទសម្ភាសន៍លើងកញ្ចក់ទូរទស្សន៍កាលពីថ្ងៃទឹកកន្លងទៅដែលពេលនោះអ្នកសារព័ត៌មានបានសួរថាហេតុអ្វីត្រូវលុបបំបត្តិពួកណាស៊ីចេញពីទឹកដីរបស់អ៊ុយក្រែនសារជាឡាយគាំពៀសសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដែលហៅកាត់ថា OCHRO បានជូតដំណឹងថា កើចចាប់តាំងពីសង្រ្គាមនៅអ៊ុយក្រែនបានផ្ទុះឡើងនៅថ្ងៃទី24ខែកុម្ភៈមកមានពលរដ្ឋជាង3000នាក់ហើយបានបាត់បង់ជីវិតតាមការដកស្រង់ព័ត៌មានដោយភ្នាក់ងារសារព័ត៌មានអាយ៉ាសារ៉ាបានបញ្ជាក់លម្អិតថាពលរដ្ឋមួយចំនួនរបស់អ៊ុយក្រែនបានស្លាប់ក្រោបស្នាក់ដៃទៅររបស់រុស្ស៊ីហើយត្រូវបាន UN កត់ត្រាចំនួន3153នាក់ដោយក្នុងនោះមាន254នាក់ត្រូវបានកត់ត្រាកាលពីថ្ងៃសប្តាហ៍មុន ផ្នែកងឿសិទ្ធមនុស្សរបស់អង្គការសហប្រជាជាតិបានបញ្ំថាំថាទូលេខពិតប្រាកដនៅក្នុងអ្នកបាត់បង់ជីវិតអាចស្ពស់ជាងនេះច្រើនណាស់គណៈសង្គ្រាមកំពុងតែបន្តឲ្យមានការលំបាកក្នុងការជួនិងស្វែងរកផសតាមបញ្ំថាំទៀតយ៉ាងណាក៏ដោយបើតាមការរាយការណ៍ពីមន្ត្រីអ៊ុយក្រែនវិញគេបានរកឃើញសាកសពចំនួន1202សាកសពនៅត្រឹមទីក្រុងគីវមួយតែប៉ុណ្ណោះ លោកអេនដ្រីនីប៊ីតូវមេប៉ូលីសប្រចាំតំបន់គៀវបានមានប្រសាសន៍ថាគូឲ្យសោកស្ដាយខ្លាំងណាស់ដែលយើងបានឃើញយុវភិបដ៏សាហាវប្រេកសាយទាំងនេះហើយយើងក៏បានកត់ត្រាទុកនៅប័ណ្ណអក្រិតដែលទាហានរុស្ស៊ីបានប្រព្រឹត្តជារឿងរាល់ថ្ងៃផងដែរ លោកនេះបន្តបន្តថាមកទល់នឹងពេលនេះសាកសពរបស់ពលរដ្ឋអ៊ុយក្រែនត្រូវបានរកឃើញប្រមាណជាង1202សាកសពហើយហើយយើងកំពុងតែស៊ើបអង្កេតបន្តទៀតនឹងបញ្ជូនសពទាំងនោះទៅកានវិទ្យាស្ថានពិនិត្យសាកសពដើម្បីកំណត់ពីមូលហេតុពិតប្រកបនៃការស្លាប់របស់ពួកគេ ដោយឡាយគណៈដែលសង្គ្រាមកំពុងតែបង្ហូរឈាមកັນតែកណ្ដៅកគុកដោយទឹកពុះនោះរដ្ឋាភិបាលនៅក្នុងទីក្រុង كي វក៏បានជួលដំណឹងថាខ្លួនកំពុងតែព្យាយាមចរចាជាមួយភីគីរូស៊ីបន្តទៀតហើយហើយអ្វីដែលភីគីទាំងសងខាងមិនតាន់ត្រើរគ្នានោះគឺពាក់ព័ន្ធទៅនឹងអឯករាជ្យភាពអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់អ៊ុយក្រែន។លោកស្រីយូឡាកូវាលីវឯអគ្គរដ្ឋទូតអ៊ុយក្រែនដែលត្រៀមប្រចាំការនៅក្នុងប្រទេសកាណាដាបានលើកឡើងថា រុស្ស៊ីត្រូវតែទទួលខុសត្រូវចំពោះបំល្មើសបំពានភ្លើងភេទជាច្រើនករណីនៅអ៊ុយក្រែនដែលរួមមានលើកកម្ពស់ផងដែរដែលទីហិនរបស់ពួកគេបានប្រព្រឹត្តនោះ លោកស្រីបានលើកឡើងយ៉ាងដូចនេះអំឡងជំនூបជាមួយនឹងគណៈកម្មាធិការនៃរដ្ឋសភាកាណាដាដោយលោកស្រីបានសង្កត់ធ្ងន់ថារុស្ស៊ីកំពុងតែប្រព្រឹត្តអំពើហិង្សាផ្លូវភេទជាអាវុធសង្គ្រាមដូច្នេះករណីរំលោភសាមសន្ធវៈនិងការបំភៀនផ្លូវភេទត្រូវតែដាក់បញ្ជូនក្រុមការស៊ើបអង្កេតនៅអន្តរជាតិកម្មសង្គ្រាម លើសពីនេះទៅទៀតលោកស្រីបានរាយការណ៍ផងដែរថារុស្ស៊ីបានចាប់បង្ក្រាបក្រុមរដ្ឋកូមាអ៊ុក្រែនរាប់ពាន់នាក់ចូលប្រទេសរបស់ខ្លួនហើយបានប្រើប្រាស់សម្ពូខុសខើយ៉ាងខ្លាំងលើប្រដោយក្រែនដែលប្រឆាំងលោកស្រីបានលើកឧទាហរណ៍ជាក់ស្ដែងថានៅប្រហែលថ្ងៃមុនទាហានរុស្ស៊ីបានសម្លាប់សត្រីវ័យក្មេងដែលជាម្ដាយរបស់កុមារម្នាក់ ហើយបានចាប់ចងកូម៉ាននោះជាមួយនឹងសាកសពរបស់ម្ដាយគេដោយបានដាក់ប្រអប់ជាមួយនឹងក្របបែករួចច oj បំផ្ទូសម្រាប់ពួកគេយ៉ាងឃោខើបបំផុតតែម្ដងដោយឡែកជាពួកបត់ចោតប្រកានខាងលើរដ្ឋាភិបាលទីក្រុងមូស្គូរបស់រុស្ស៊ីនៅតែបន្តចរចាប៉ុន្តែក្រសួងការបរទេសរុស្ស៊ីបានទទួស្គាល់ថាខ្លួនបាននាំពលរដ្ឋអ៊ុយក្រែនជាង11500នាក់មកប្រទេសរបស់ខ្លួនពិតមែនដោយនៅក្នុងនោះមានកូម៉ាចិត្ត2000នាក់ផងដែរ យ៉ាងណាមិញរុស៊ីបានអាថាពលរដ្ឋទាំងនោះ ត្រូវបានចម្លៀសដោយស្ម័គ្រចិត្តនិងគ្មានការបង្ខិតបង្ខំណាមួយឡើយហើយពួកគេភៀសចរានត្រូវបានចម្លៀសចេញពីតំបន់ផ្ដាច់ខ្លួនដែលមានឈ្មោះថា Donetsk និង Luhansk មុនពេលផ្ទូការប្រយុទ្ធជាថ្មីនោះលោកស្រី Nancy Pelosi ប្រធានាធិរដ្ឋសភីអាមេរិកបានជំរុញឲ្យសភីចាត់វិធានការដើម្បីអនុម័តទៅលើកញ្ចប់ចំនួនទឹកប្រាក់33,000,000ដុល្លារអាមេរិកដែលស្នើឡើងដោយលោកប្រធានាធិបតី Joe Biden ទៅឲ្យអ៊ុយក្រែនជាបន្តខណៈអធិរ័យខ្លាក់ឃុំតកក Vladimir Putin ប្រហែលជាអាចប្រកាសសង្គ្រាមលើអ៊ុយក្រែនជាផ្លូវការតែម្តងនៅថ្ងៃទី9ខែឧសភាឆ្នាំ2022លោកស្រី Policy បានប្រាប់អ្នកយកព័ត៌មានពាក្យពន់សក្តិប្រៀងច្បាប់ស្ដីពីកញ្ចប់ជំនួយបន្តបន្ទាន់ដ៏មហាសានីគឺបើអនុម័តឲ្យកាន់តែឆាប់គឺកាន់តែល្អព្រោះស្ថានភាពកាន់តែក្តៅដោយរងើកភ្លឹងមែនទែនហើយមានប៉ដេមីនលេខលឺថាព្រឹទ្ធសភាអាមេរិកអាចទទួលយកសំណើខាងលើរបស់លោក Joe Biden យ៉ាងយូរនៅសព្តាហ៍ក្រោយខណៈមាន ការបង្ហោះជាមជ្ឈៀង២ខែទៅហើយប៉ុន្តែអធិរាជខ្លកខ្មុំទឹកកក់ Vladimir Putin ហៅសង្គ្រាមនៅអ៊ុយក្រែនត្រឹមខាប្រតិបត្តិយុទ្ធាពិសេសប៉ុណ្ណោះប៉ុន្តែលោកអាចនឹងប្រកាសសង្គ្រាមលើអ៊ុយក្រែនជាផ្លូវការតែម្ដងនៅក្នុងពេលឆាប់ៗខែមុខនេះប៉ុលគឺយ៉ាងយូរនៅត្រឹមថ្ងៃទី9ខែឧសភានេះហើយថ្ងៃទី9ខែឧសភាគឺជាថ្ងៃដែលរុស្ស៊ីប្ររពឹត្តិវាច័យចំណេះលើពួក Nazi អាលម៉ង់នៅក្នុងឆ្នាំ1945ក្រុមមន្ត្រី លោកខាងលេខជឿជាក់ជិយូមកហើយថាលោកពូទីននឹងកំណត់យកថ្ងៃនោះជាថ្ងៃដែលប្រកាសសមិទ្ធផលយុទ្ធាហើយបើមិនសម្រេចទេ គឺនឹងប្រកាសសង្គ្រាមជាផ្លូវការហើយហើយនៅពេលនោះរុស្ស៊ីនឹងចាប់តាប់បំរុងទាំងស្រុងតែម្ដងដើម្បីវិលុកឲ្យបានខ្លាំងក្លាបំផុតធ្វើយ៉ាងណាយកដំបាននៅភ ieck ខាងកើតនិងភ ieck ខាងត្បូងប្រទេសអ៊ុយក្រែនឲ្យខានតែបានលោកពូទីនពិតជាប្រកាសយកថ្ងៃទី9ខែឧសភាជាថ្ងៃធ្វើសង្គ្រាមជាផ្លូវការមែននោះអញ្ចឹងបើយោងតាមច្បាប់រុស្ស៊ីគឺលោកពូទីនមានសិទ្ធប្រម៉ៃលប្រមូលតបបំរុងទាំងអស់និងកេនតបថ្មីបន្ថែមទៀត ប្រាប់ធ្វើសង្គ្រាមគណៈមានប៉ដាមីនថាโลกអត់តបច្រើននិងក comp តែផងខ្លួននៅក្នុងសង្គ្រាមនៅអ៊ុយក្រែនទៅហើយនោះសម្េចថាថ្មីថ្មីនេះលោក Zelensky បានអះអាងថាតបរុស្ស៊ីដែលចោលឆ្អឹងនៅអ៊ុយក្រែនមានចំនួនជាង23,000នាក់ប៉ុន្តែក្រម ಮಂತ್ರಿ លោកខាងលេខបានប៉ាន់ប្រមាណថាប្រហែល10,000នាក់ យើងសូមផ្ដោតការចាប់អារម្មណ៍ចំពោះដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីឥណ្ឌាណារិន្ទရာមូឌីនៅតាមបណ្ដាប្រទេសអឺរ៉ុបមួយចំនួនយើងមានប័ណ្ណអន្តរកម្មពីមុំពិសីចាស់ជំរាបសួរពិសីបាទជំរាបសួរភិរីពិសីលោកនាយករដ្ឋមន្ត្រីឥណ្ឌាណារិន្ទရာមូឌីកំពុងតែធ្វើទស្សនកិច្ចនៅអឺរ៉ុប ហើយសម្នំរឿងអ៊ុយក្រែននឹងមិនទៅណាឆ្ងាយពីការចិច្ចចេកគ្នាទេມັນថាអញ្ចឹងឯងពីໃສបាទភិរីលោកនាយករដ្ឋមន្ត្រីឥណ្ឌានឹងមកធ្វើទស្សនកិច្ចនៅអឺរ៉ុបដោយចាប់ផ្ដើមពីថ្ងៃច័ន្ទនេះជាមួយនឹងដំណើរទៅដល់ទីក្រុងប៊ែកឡាំងបន្ទាប់មកទៀតទៅទីក្រុងកូ pênhage ប្រទេសដាណឺម៉ាក ដើម្បីជួបរួមប្រជុំក្នុងជំនួបកម្ពុជាឥណ្ឌាអឺរ៉ុបខាងជើងមុននឹងបញ្ចប់ដំណើរនៅទីក្រុងប៉ារីដែលលោកណរិនត្រាមូឌីនឹងជួបលោកម៉ាក្រុងនៅថ្ងៃទី4ខែអូស្ទូភី។មុនពេលជិះដំណើរឡើងយន្តហោះមកលោកណរិនត្រាមូឌីបានថ្លែងថាទស្សនៈកិច្ចរបស់លោកនៅអឺរ៉ុបនាពេលនេះគឺវាស្ថិតនៅក្នុងបរិបទមួយដែលអឺរ៉ុបកំពុងតែប្រឈមនឹងបញ្ហាជីវចរដែលត្រូវតែដោះស្រាយនឹងជំរុញឲ្យបាន។លោកបានបញ្ជាក់ថាអ្វីដែលជាកម្មវត្ថុធំនៃទស្សនៈកិច្ចរបស់លោក គឺការរឹតចំណងការពង្រឹងស្មារតីសហប្រតិបត្តិការជាមួយគ្នារវាងឥណ្ឌានិងក្រុមប្រតិភូអឺរ៉ុបព្រោះថាអឺរ៉ុបគឺជាមិត្តជាគូកនដ៏សំខាន់នៅក្នុងការប្រឹងប្រែងរបស់ឥណ្ឌាដើម្បីកសាងសន្តិភាពនិងការរីកចម្រើនថកុំថាន។ដូចនេះពីរីតាមការរំពឹងទុកក្រៅពីបញ្ហាសេដ្ឋកិច្ចពាណិជ្ជកម្មគឺបញ្ហាสงครามនៅអ៊ុយក្រែននិងស្ថានភាពជាប់ជំណិចនៅក្នុងការជួយជិតគ្នារវាងលូនយុរមត្រីឥណ្ឌាជាមួយនឹងថ្នាក់ដឹកនាំប្រតិភូអឺរ៉ុប។ នៅថ្ងៃច័ន្ទនេះលោកមូឌីនឹងទៅដល់ទីក្រុងបែកឡាំងដើម្បីជួបជាមួយលោក Olaf Scholz ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់យោងតាមការសាយត Indian Express ដែលចេញផ្សាយនៅថ្ងៃច័ន្ទនេះ បានចុះផ្សាយថាលោក Olaf Scholz បានបញ្ជាក់ថាសង្រ្គាមឈ្លានពានដែររុស្ស៊ីកំពុងតែធ្វើនៅអ៊ុយក្រែនគឺជាសំណុំរឿងធំបំផុតដែលលោកនឹងលើកយកមកជជែកគ្នាជាមួយនឹងលោកនរិនត្រាមោឌីដូចជាងបានដឹងកន្លងមកហើយថាឥណ្ឌាបានបដិសេធមិនយកខ្លួនទៅលោកឡំជាមួយវិបត្តិសង្គ្រាមនៅអ៊ុយក្រែននោះទេហើយក៏បានបដិសេធមិនចូលទស្សរុស្ស៊ីតាមទៀតផងពិសី អញ្ចឹងពិស័យតានេះជាគោលចម្បងនៅកណ្ដាលដ៏លំបាក់សម្រាប់ឥណ្ឌាមេនរីកយាណាសម្រាប់កលតិសៈនេះបាត់ពេរីបញ្ហានេះគឺជារឿងរសាបខ្លាំងណាស់ឥណ្ឌាកំពុងស្ថិតនៅក្នុងកលតិសៈមួយលំបាក់ចន្លោះរវាងរុស្ស៊ីដែលជាមិត្តដ៏សំខាន់និងក្រុមប្រទេសលោកខាងលិចដែលមានអាមេរិកនិងអឺរ៉ុបជាដើម ដែលក៏គឺជាសម្ព័ន្ធមិត្តសេដ្ឋកិច្ចនិងយុទ្ធសាស្ត្រសម្រាប់ឥណ្ឌាដែរឥណ្ឌាបានបដិសេធមិនប្រកាសថ្កោលទោសរុស្ស៊ីទេហើយក៏បានបោះឆ្នោតអនុពវិទមិនគ្រប់គ្រងសិក្កេរីសំរេចរបស់អង្គការសហប្រជាជាតិដែលថ្កោលទោសរុស្ស៊ីថែមទៀតអឺតាមពិតវាជាគោលការណ៍គោលចំហដែរឥណ្ឌាតែងតែព្យាយាមប្រកាន់ខ្ជាប់ក្នុងនាមជាប្រទេសមិនចូលបកសម្ព័ន្ធ យលនារមិនជួលបកសម្ព័ន្ធនេះគឺមានតាំងតែពីចំនួនសង្គ្រាមត្រជាក់រវាងអាមេរិកនិងសហភាពសូវៀតហើយដែរឥណ្ឌាខ្លួនឯងគឺជាអ្នកដឹកនាំមកបដិសពីដាក់គណិតផងដែរ ចំណោទមួយសម្រាប់ឥណ្ឌាគឺថារុស្ស៊ីជាអ្នកផ្គត់ផ្គង់អាវុធដ៏សំខាន់សម្រាប់ខ្លួនប៉ុន្មានឆ្នាំចុងក្រោយនេះឃើញបានឥណ្ឌាបានព្យាយាមងាកទៅទិញគ្រឿងសពាវុធពីអ្នកផ្សេងដូចជាទិញពីបរាំងពីអ៊ីស្រាអែលនិងអាមេរិកជាដើមតែឥណ្ឌានៅតែរំពឹងខ្លាំងណាស់ទៅលើគ្រឿងសពាវុធរបស់រុស្ស៊ីយោងតាមតួលេខរបស់អង្គការ Stimson 85%នៃគ្រឿងសពាវុធដែលឥណ្ឌាមានរហ័សថ្ងៃនេះ គឺបានមកពីអតីតសហភាពសូវៀតនឹងពីរុស្ស៊ីមូលហេតុចម្បងមួយដែលធ្វើឲ្យឥណ្ឌានៅតែបន្តទិញសម្ភារៈយោធារុស្ស៊ីគឺតម្លៃលោក Michael Googleman អ្នកជំនាញផ្នែកអាស៊ីខាងត្បូងនៅ Wilson Center បានលើកឧទាហរណ៍មួយស្ដីអំពីប្រព័ន្ធខែមីស៊ីល S400 ដែលឥណ្ឌាបានទិញពីរុស្ស៊ីគឺក្នុងតម្លៃធោខ្លាំងណាស់គ្មានអ្នកលក់ណាផ្សេងអាចលក់ឲ្យឥណ្ឌាក្នុងតម្លៃនេះបានទេ តែទៅនឹងតម្លៃធោននេះដែរយើងបានឃើញហើយកាលពីដើមខែមិនិនានៅពេលរុស្ស៊ីចាប់ដើមរោងធនកម្មសេដ្ឋកិច្ចពីក្រមប្រទេសលោកខាងលិចពិបាកនៅក្នុងការលក់ប្រេងឥណ្ឌាបានទិញប្រេងរុស្ស៊ីចំនួនដល់ទៅ5លានធុងបារីលភ្លៀមក្នុងតម្លៃដែលរុស្ស៊ីបានលក់ឡៃលំត្រង់ចំណុចនេះលោក Michael Kugelman បានលើកឡើងថា តាមពិតរឿងគោលចំហមិនជុលបកសម្ព័ន្ធដែនឥណ្ឌាតែងតែអាងនោះវាគ្មានន័យអ្វីទេព្រោះថាព្រោះថាធៀបពិតឥណ្ឌាស្វែងរកតែប្រយោជន៍តែខាងក្រៅត្រង់ណាចំណេញគឺទៅត្រង់នោះហើយដោយមិនខ្វល់ពីពីគោលការណ៍មនសិការឬក៏អាដាមគតិអ្វីទេដូចនេះមានន័យថាលោកនាយករដ្ឋមន្ត្រីឥណ្ឌាធ្វើដំណើរទៅអឺរ៉ុបនៅពេលនេះគឺដើម្បីតុបបញ្ហាកុំឲ្យប្រទេសអឺរ៉ុបថ្នាំងឋានៈចិត្តខ្លាំង បន្ទរិយលោកវីណៃខ្វាត់ត្រារដ្ឋលេខាធិការក្រសួងការបរទេសឥណ្ឌាបានប្រាប់អ្នកកាសែតនៅព្រឹកថ្ងៃច័ន្ទនេះថាលោកនាយករដ្ឋមន្ត្រីឥណ្ឌាទៅជួបថ្នាក់ដឹកនាំប៉តិរ៉ុបនៅពេលនេះគឺដើម្បីជួយជែកព្រមទាំងពញ្ញុលពីគូលចំហរបឥណ្ឌាតាក់ទិននឹងសំណុំរឿងរបស់ខ្លួននៅអ៊ុយក្រែនដូចនេះវាមានន័យថាលោកនរិនត្រាមោឌីដឹងថាគូលចំហរបស់ខ្លួនដែលនៅតែរាប់អានស្និទ្ធស្នាលជាមួយរុស្ស៊ីគឺវាកំពុងតែធ្វើឲ្យគេមិនសบายចិត្ត ចំណុចសំខាន់មួយទៀតដែរដែលឥណ្ឌាមិនអាចប្រហែលបានគឺទំនាក់ទំនងខ្លួនជាមួយអាមេរិកជួបកុំ plex ថាអ្វីដែលឥណ្ឌាបារម្ភបំផុតគឺចិនពំនូសមិនមែនឥណ្ឌាសុកចិត្តចូលរួមជាមួយអាមេរិកនៅក្នុងសម្ព័ន្ធចាក់តូភីកីក្នុងតំបន់ Indo-Pacific ជាមួយអូស្ត្រាលីនិងជប៉ុននោះទេ ចាំមិនចង់ឥណ្ឌាបានកបត់គោលការណ៍មិនចូលប៉ះសម្ពន្ធដែលខ្លួនតែងតែអះអាងរួចទៅឲ្យដោយសារតែចង់ទប់អធិពលវិទីរបស់ចិននៅក្នុងសង្គ្រាមនៅអ៊ុយក្រែននេះវាបានរំលឹកឲ្យឃើញផងដែរនៅបញ្ហាប្រឈមពីរសម្រាប់ឥណ្ឌាគឺទី1 ជននឹងរុស្ស៊ីអាចកាន់តែកៀកកោយគ្នារួមកម្លាំងគ្នាដើម្បីប្រឆាំងអាមេរិកហើយអាចអូសទាញទាំងប៉ាគីស្ថាននិងអាហ្វហ្គានីស្ថានទៅជាមួយផងដែលធ្វើឲ្យឥណ្ឌាបារម្ភខ្លាំងហើយទី2គឺថាបើឥណ្ឌានៅតែប្រឹងតោងរុស្ស៊ីពេកគឺវាអាចធ្វើឲ្យអាមេរិកអន់ចិត្តធ្វើឲ្យខាតប្រយោជន៍ឥណ្ឌាដែលត្រូវការអាមេរិកជួយនៅក្នុងយុទ្ធសាស្ត្រទុព្ទុលជាមួយនឹងចិន អឺបេសីត៍តើអាចទេដែលឥណ្ឌានឹងឆក់យកឱកាសដែលខ្លួនស្និទ្ធស្នាលទាំងសងខាងហើយស្នើខ្លួនធ្វើជាអញ្ញាកដាររវាងរុស្ស៊ីនិងសហព័ន្ធអមិតលោកខាងលិចដើម្បីដោះស្រាយវិបត្តិនៅអ៊ុយក្រែន បាតភេរីចំណុចនេះវាអាចជាលទ្ធភាពមួយដែរលោក Mikael Kugelman បានបញ្យល់ថាគម្ឌីាស្ថិតនៅក្នុងឋានៈមួយដែលស្និទ្ធជាមួយរុស្ស៊ីខ្លាំងជាងប្រទេសដទៃទៀតដែលកំពុងតែព្យាយាមធ្វើជាអញ្ញាកដារបិទជញ្ជក់រុស្ស៊ីដែលមានដូចជាបារាំងទូគីនិងអ៊ីស្រាអែលជាដើមដូច្នេះឥណ្ឌាគួរឆក់យកចំណុចមានប្រៀបនេះដើម្បីស្ដារទំនុកចិត្តនិងទំនាក់ទំនងជាមួយសម្ព័ន្ធមិត្តលោកខាងលិចឡើងវិញមួយវិញទៀតឥណ្ឌាក៏ឡងមកតែងតែមិនសូវสบายចិត្តទេ ដែលគេមិនសូវផ្ដោតតម្លៃឲ្យខ្លួននៅក្នុងនាមជាមហាអំណាចម្នាក់នឹងគេដែរប Ấndia អាចជួយចូលរួមដោះស្រាយកិច្ចការធំរបស់ពិភពលោកជាក់ស្ដែងចូលរួមដោះស្រាយបញ្ហាវិបត្តិសង្គ្រាមនៅអ៊ុយក្រែនដែលរុស្ស៊ីនិងក្រុមប្រទេសលោកខាងលិចកំពុងតែប្រឈមមុខដាក់គ្នានេះគឺវាអាចជាមុខមាត់និងជាជោគជ័យការទូទាត់ដោះស្រាយសំណាមណាស់សម្រាប់សម្រាប់ Ấndia ក៏ដូចជាសម្រាប់លោកនរិនរាម៉ូឌីផ្ទាល់ រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសៀលគីឡារូវថ្លែងថាកងកម្លាំងយោធារបស់ខ្លួនមិនធ្វើសកម្មភាពតាមការប៉រិជ្ជនាមួយទេនេះគឺជាជាការឆ្លើយតបរបស់រដ្ឋមន្ត្រីការបរទេសរុស្ស៊ីជំវិញការលើកឡើងសមណួរថាតើរុស្ស៊ីអាចនឹងបង្ការរបបថ្មីដែរឬទេនៅថ្ងៃទី9ខែឧសភាខាងមុខនេះនេះបើយោងតាមការផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី2ខែឧសភានេះគូបញ្ជាក់ថាថ្ងៃទី9ខែឧសភាខាងមុខនេះគឺជាការប្ររពតិវៀជាជំនះរបស់រុស្ស៊ីទៅលើណាស៊ីអាឡម៉ង់ក្នុងសង្គ្រាម រៀមដုတ်លើទី2យ៉ាងណាលោកសឺហ្គីឡារូវលោកឡាំងថាទិវានេះនឹងមិនមានអ្វីពាក់ព័ន្ធទៅនឹងប្រតិបត្តិការយោធារបស់ខ្លួនក្នុងប្រទេសអ៊ុយក្រែនទេរុស្ស៊ីនឹងប្រកបទិវានេះដោយស្ងប់ស្ងាត់ប៉ុន្តែលម្អឿននឹងការកំណត់នៃអ្វីដែលកំពុងកើតឡើងក្នុងប្រទេសអ៊ុយក្រែនគឺអាស្រ័យទៅលើដំណើរការនៃការកាត់បន្ថយហានិភ័យរបស់ជនស៊ីវិលនិងយោធារុស្ស៊ី នេះជាការបញ្ជាក់របស់រដ្ឋមន្ត្រីកាប្រទេសរុស្ស៊ីរូបនេះគួរបញ្ជាក់ថាថ្ងៃទី9ខែឧសភានេះគឺជាថ្ងៃដែលត្រូវបានត្រូវបានរដ្ឋមន្ត្រីកាវិជិតអង់គ្លេសប៉ាន់ស្មានថារុស្ស៊ីនឹងធ្វើការវាលុកដោះធំផ្ដាច់ព្រាត់ក្នុងប្រទេសអ៊ុយក្រែនដោយឡែកនៅក្នុងសនុំរឿងសង្គ្រាមរុស្ស៊ីនឹងអ៊ុយក្រែននេះនៅក្នុងប្រទេសអូសអាតនាយករដ្ឋមន្ត្រីលុកស្រីម៉ាដាលីណាអងដេសុនបានបញ្ជាក់នេះថ្ងៃអាទិត្យទី1ឧសភាម្សិលមិញថាការចរចានឹងដល់លើនេះទៅវិធីសំជោលជាសមាជិកអង្គការអូតង់គំ ពងបន្តមានយ៉ាងសកម្មតាមលោកសេរីមដាលីនអង្កេសុនសុយឯតដែលជាប្រទេសមិនជុលបកសម្ព័ន្ធរយៈពេល200ឆ្នាំມັນបានមើស្រាលលើការប្រាថ្នាសំជុលអង្កាអូតាំងពេលនេះនោះទេកាលថ្លៃរបបប្រមុខរដ្ឋាភិបាលសុយឯតបានធ្វើឡើងក្រៅពីយុនហត់ឆ្លូបការូស៊ីបានហោះចូលដែនអាកាសសុយឯតនិងដេណម៉ាកកាលពីយុភក្សសកទី29មេសាយើងស្ដាប់គួចកុនធីរ៉ា គូនីឱកាសថ្ងៃប្រពธ์ទិវាពលកម្មអន្តរជាតិមួយឧសុភីដែលនាយករដ្ឋមន្ត្រីស៊ុយឯតលូស្រីម៉ាដាលេណាអងដាកសនបានបញ្ជាក់ថាការសម្ដែងចិត្តចូលជាសមាជិកអង្ការអូតង់ត្រូវបានស៊ុយឯតគិតគូរពិចារណាយ៉ាងម៉ត់ចត់ជាទីបំផុតគិតគូរពិចារណាព្រោះវាជាប្រធានរឿងដ៏ពិបាកដែលជំរុញឲ្យស៊ុយឯតធ្វើការសិក្សាយ៉ាងស៊ីជម្រៅនេះជាការបន្ថែមរបស់លូស្រីម៉ាដាលេណាអងដាកសន គូបញ្ជាថាក្រុមគណៈបកសង្គមរជាធិបតីរបស់លោកស្រី Madalena Ongdackson តែងជំទាស់នឹងការភ្ជាប់សួយអែតទៅក្នុងអង្គការអូតង់តែនៅមួយសប្តាហ៍មុននេះក្រុមគេបានបដិសេធចំហដោយចង់សម្ដែងឲ្យបាននៅគងសងស៊ុយស៍ ចូលអូតុងពីពេលនេះទៅថ្ងៃទី24ឧសភាការបដូរចុំហំ180អង្សានេះក៏រសារតែក្រុមគេបានមើលឃើញរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែនយ៉ាងគំរោលចំណ័យលទ្ធផលស្ទូមតេរបស់ជាស្ថាន Novu បានឲ្យដឹងថ្មីៗនេះថាមានពលរដ្ឋស៊ុយអែតដល់ទៅ54%ក៏បានយល់ព្រមចូលអូតុងដែរ លោកស្រីマダレーナអងដាក់ស៊ុនធ្លាប់បាននិយាយនៅក្នុងជំនួបជាមួយក្រុមអ្នកគ្រប់គ្រងលោកស្រីថាស៊យឯតត្រូវតែកឹតគូរោគផ្លូវដែលប្រសើរបំផុតសម្រាប់ដាលតាមលោកស្រីマダレーナអងដាក់ស៊ុនស៊យឯតត្រូវតែជ្រើសរើសរវាងដូផ្លូវដាលឬមិនដូផ្លូវដាលនឹងថាទោះជ្រើសយកផ្លូវមួយណាក៏ដោយមិនមែនជារឿងងាយស្រួលនិងគ្មានហានិភ័យនោះទេ ក្រៅពីសួយអ៉ែតប្រទេសហ្វាងឡុងដែលមានព្រំដែនជាមួយរុស្ស៊ីចម្ងាយ1300គីឡូម៉ែត្រក៏កំពុងកិត្តគួរពីការចងជួលអង្គការអូតង់ដែរទូបីជាមានការប្រមៀនពីរុស្ស៊ីក៏ដោយនៅយប់ថ្ងៃសុក្រទី29មេសាយន្តហោះឆ្លប់ការមួយគ្រឿងរបស់រុស្ស៊ីបានហោះចូលក្នុងដែនអាកាសសួយអ៉ែតនិងដាលម៉ាតែខុសពីសួយអ៉ែតនឹងហ្វាងឡុងដាលម៉ាជាសមាជិករបស់អង្គការអូតង់ ធម្មបានបរិហារលោកទង្វើរបស់រុស្ស៊ីនឹងបានកោះហៅឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំទីក្រុងកូវណណូទៅសួរនាំនៅថ្ងៃច័ន្ទទី2ឧសភានេះ